នេះអើយវីដេអូនេះខ្ញុំបញ្ជាក់ឲ្យបងប្អូនគាត់ថាខ្ញុំនឹងយកវីដេអូពីគេអើយដែលយន្តហោះខ្ញុំថតពីលើអាកាសមកអើយនេះហ៎នាងបងប្អូនវាថតដោយសារបាននេះថតដោយសារអើយខ្ញុំបំពាក់ GoPro លើហ្នឹងទេបងប្អូនអត់យល់ជាមួយខ្ញុំបើក GoPro ខ្ញុំសិននេះបងប្អូនមើលទៅមើលកន្លែងនេះវាថតនេះឃើញអត់វាមានស្នាមហើយវាមានជាប់ដែកម៉ាស៊ីននៅលើហ្នឹងដូចពេលខ្ញុំហោះវីដេអូអញ្ចឹងហើយគិតថាខ្ញុំនឹងយកពីវីដេអូពីបរទេសយកមកផុសបងប្អូនមើលទៅហើយវីដេអូពីបរទេសណាខ្ញុំធ្វើខ្លួនឯងចង់ងាប់ហើយតម្រាំតែបានហោះប៉ុណ្្នឹងហើយនេះម៉ាស៊ីនយើងកែច្នៃម៉ាស៊ីននេះគឺម៉ាស៊ីនកាត់ស្មៅទេសំខាន់លើបច្ចេកទេសយើងធ្វើអញ្ចឹងហើយតួនេះយើងទិញគេមែនប៉ុន្តែគេមិនតម្រូវសម្រាប់ម៉ាស៊ីនហ្នឹងទេអញ្ចឹងហើយបងប្អូនគិតថាទិញគេយកមករៀបម្ដាយដោយសារទិញគេអញ្ចឹងមិនធ្វើខ្លួនឯងទេទោះបីបងប្អូនមានលុយគិតថាទិញគេយកមកដល់ភ្លាមហោះភ្លាមក៏អត់បានដែរប្រភេទកតុំរុយនេះហើយមានតូចទេបងប្អូនធំពីកតុយនេះមកនេះចូល1ម៉ែត្រពីទឹកហើយទម្ងន់វានេះបើរបស់ស៊ីនវាតែគេអត់ផាម៉ាស៊ីនហ្នឹងទេគេផាប្រភេទម៉ាស៊ីនដែលមានតម្លៃចូលខ្ទង់$500-600អញ្ចឹងណាតែអានេះម៉ាស៊ីននេះតម្លៃវាតែ$50ទេខ្ញុំដាក់នេះហើយតម្លៃវាថោកតែយើងអាចហោះបានអញ្ចឹងហើយវាពិសេសត្រង់ហ្នឹងអញ្ចឹងបងប្អូនអានេះកាមេរ៉ាយើងដាក់ភ្ជាប់ទៅយើងសំខាន់ទោះបីបងប្អូនមានលុយហើយក៏អាចធ្វើបានហោះដែរព្រោះថាវាស្មុគស្មាញច្រើនដូចខ្ញុំអញ្ចឹងប្រាជ័យច្រើនដងតម្រុំទៅហោះបានប៉ុណ្្នឹងអញ្ចឹងបងប្អូន